កឧត្តមទីវិជានិងលោកជំទាវហ៊ុនម៉ាណាក៏បានបន្តវេទិកាដើម្បីជាការអបអរសាទរជាមួយនឹងក្រុមកីឡាកររបស់យើងទាំងអស់សូមសម្លេងហៅឲ្យប្រកាសនេះស្វែងរកមួយទៀតនេះគឺជាមោទនភាពមួយរបស់ប្រទេសកម្ពុជាដែលមានក្លឹបបាល់ទាត់តែខណ្ឌរាជស្វាយរៀងដែលតែងតែតំណាងឲ្យប្រទេសកម្ពុជាលើកមុខមាត់នៅក្នុងការឡើងទៅលើឆាកអន្តរជាតិដែលមានការដឹកនាំដ៏ខ្លាំងក្លារបស់ឯកឧត្តមទីវិជាក្នុងការដឹកនាំក្រុមដូច្នេះហើយទើបធ្វើឲ្យក្រុមបាល់ទាត់របស់យើងអាចមានឱកាសក្នុងការបង្ហាញមុខមាត់ទៅលើឆាកអន្តរជាតិជាច្រើនកម្មវិធីដូច្នេះហើយបងប្អូនសូមឲ្យបន្តគាំទ្រនៅឈរពីក្រោយព្រះខ័នរាជស្វាយរៀងបងប្អូនទាំងអស់គ្នាគឺជាបេះដូងនៃបាល់ទាត់កម្ពុជាដូច្នេះហើយនេះគឺជាពេលវេលាមួយដ៏អស្ចារ្យនិងជាអនុស្សាវរីយ៍មួយតែយើងចងចាំទាំងអស់គ្នាថានៅថ្ងៃនេះគឺជាកម្មវិធីដ៏អស្ចារ្យនៅក្នុងការព្រះខ័នរាជស្វាយរៀងទទួលបាននៅពានរង្វាន់ថ្មីមួយទៀតគឺ3ឆ្នាំជាប់គ្នារួចមកហើយនៅក្នុងការទទួលបាននៅពានរង្វាន់ Cambodia Premier Leagueវត្តមានរបស់ឯកឧត្តមលោកជំទាវលោកស្រីនិងកញ្ញាជំទាវគោរពនិងជំទាវមេត្រីកម្មវិធីនៃការប្រកួតពានរង្វាន់ការប្រកួតសម្រុះជើងឯក Cambodia Premier League ឆ្នាំ2025-26ក៏បានឈានមកដល់ទីបញ្ចប់យ៉ាងជោគជ័យក៏អរគុណសម្រាប់វត្តមានរបស់អស់លោកអ្នកដែលបានទស្សនាដោយផ្ទាល់នៅឯកីឡដ្ឋានជាតិមរតេជោក៏ដូចជាបងប្អូនដែលកំពុងទស្សនាតាមរយៈគេហដ្ឋានហើយនេះគឺជាការបង្ហាញជូននៅទស្សនវិជ្ជាដ៏មូលដែលយើងបានបង្ហាញនៅការអារម្មណ៍រំភើបខ្លាំងមែនទែនជួយទៅកាន់ក្លឹបខាងនេះស្វ័យរៀងយ៉ាងណាក៏ដោយក៏ក្លឹបរបស់យើងគឺមិនដែលខកខានម្ដងណាទេទទួលបាននៅពីរង្វាន់ធំៗជារៀងរាល់ឆ្នាំចាដូច្នេះក៏សូមអរគុណទៅដល់បណ្ដាអ្នកគាំទ្រទាំងអស់ដែលតែងតែគាំទ្រនៅក្លឹបបាល់ទាត់ព្រះខ័នរាជស្វាយរៀងទើបធ្វើឲ្យក្លឹបបាល់ទាត់មួយនេះដើរបានរហូតមកដល់បច្ចុប្បន្នដូចជាក្លឹបបាល់ទាត់ព្រះខ័នរាជស្វាយរៀងគឺបានគ្រងនៅតំណែងម្ចាស់ជើងឯករយៈពេល3ឆ្នាំនៅក្នុងកម្មវិធី Cambodia Premier League នៅក្នុងឆ្នាំនេះគឺជាការទទួលមានរង្វាន់នៅក្នុងឆ្នាំ2025-26ដូច្នេះហើយសូមអរគុណទៅដល់បណ្ដាអ្នកគាំទ្រទាំងអស់នៅក្នុងនាមយើងខ្ញុំទាំងពីរអ្នកតំណាងឲ្យក្រុមហ៊ុន Cambodia Premier League សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះវត្តមាននិងការគាំទ្ររបស់លោកលោកស្រីអ្នកនាងកញ្ញាដែលបានមកទស្សនាផ្ទាល់នៅទីនេះក៏ដូចជាទស្សនានៅតាមគេហដ្ឋានផងដែរសូមជូនពរឲ្យគ្រប់ក្លឹបកីឡាករនិងអ្នកគាំទ្រទទួលបាននូវជោគជ័យបន្តទៀតនៅរដូវកាលខាងមុខដូច្នេះហើយនៅពេលនេះពីកម្មវិធីរបស់យើងក៏បានឈានចូលដល់ទីបញ្ចប់ផងដែរយើងនឹងជួបគ្នានៅឱកាសក្រោយៗទៀត